រឿងចាប់ផ្ដើមពីតួអង្គប្រុសរបស់យើងដែលគាត់គឺជាគ្រូបង្រៀនផ្នែកវិទ្យាសាស្ត្រហើយគាត់ស្ម័គ្រចិត្តទៅបង្រៀននៅ Falkland ដែលជាពន្ធនាគារដ៏អាថ៌កំបាំងសម្រាប់ឧក្រិដ្ឋជនគ្រោះថ្នាក់បំផុតនៅលើពិភពលោកប៉ុន្តែថ្ងៃដំបូងដែលគាត់បានទៅដល់គាត់ក៏បានជួបបុព្វទិវាហេតុហើយគាត់ត្រូវបានជាប់ក្នុងពន្ធនាគារនោះដោយផ្ទាល់ចង់ដឹងទៅសាច់រឿងយើងនិងដំណើរផ្សងព្រេងរបស់តួអង្គប្រុសយើងទៅជាយ៉ាងណាយើងចូលទៅសាច់រឿងយើងទាំងអស់គ្នាក្នុងទិដ្ឋភាពដំបូងយើងឃើញក្បួនរថភ្ដែកឬរថយន្តយោធាធុនធ្ងន់ជាច្រើនគ្រឿងកំពុងបើកតម្រៀបគ្នាមួយឆ្លងកាត់តំបន់ដីខ្សាច់ឬតំបន់ហោស្ថានដ៏ធំល្វឹងល្វើយរថយន្តទាំងនោះមានបំពាក់នូវរនាំងដែកដ៏រឹងមាំនៅផ្នែកខាងមុខសម្រាប់បុកទម្លុះឬជម្រះឧបសគ្គនៅលើផ្លូវធ្វើដំណើរក្រឡេកមកមើលរថយន្តដឹកជញ្ជូនមួយគ្រឿងក្នុងចំណោមក្បួននោះវាត្រូវបានផ្លាស់ប្ដូរនិងរចនាពិសេសជាមួយនឹងដែកការពារក្រាស់ៗដើម្បីទប់ទល់នឹងគ្រោះថ្នាក់ឬការវាយប្រហារផ្សេងៗដែលអាចកើតឡើងនៅខាងក្រៅសំឡេងម៉ាស៊ីនរថយន្តនិងកង់ដែលកិនលើដីគ្រឹកកំពុងតែឆ្ពោះទៅមុខដោយគ្មានរង្គោះរង្គើពេលក្រឡេកមើលទៅកាន់ទិដ្ឋភាពខាងក្នុងរថយន្តយើងឃើញមានក្រុមមួយក្រុមប្រហែលជាក្រុមបេសកកម្មឬអ្នកធ្វើដំណើរពិសេសកំពុងអង្គុយទល់មុខគ្នាទៅតាមដងផ្លូវដ៏លំបាកមនុស្សម្នាក់ៗមើលទៅមានអារម្មណ៍ស្ងប់ស្ងាត់ប៉ុន្តែលាក់បាំងនូវភាពតានតឹងនិងការប្រុងប្រយ័ត្នខ្ពស់ខណៈពេលដែលពួកគេកំពុងធ្វើដំណើរទៅដែនដីអាប់ Falkland ដែលពោរពេញទៅដោយអាថ៌កំបាំងជាហ៊ានការពារម្នាក់ដែលពាក់ឯកសណ្ឋាននិងមុខសុវត្ថិភាពពេញលេញបានឈរនិយាយទៅកាន់ក្រុមធ្វើដំណើរក្នុងរថយន្តគេបាននិយាយរំលឹកនិងព្រមានយ៉ាងម៉ឺងម៉ាត់ថាអ្នកទាំងអស់គ្នាប្រហែលជាបានទទួលព័ត៌មានខ្លះៗរួចរាល់ហើយប៉ុន្តែខ្ញុំសូមរំលឹកម្ដងទៀតសូមកុំចាកចេញពីតំបន់ដែលបានកំណត់ឲ្យសោះហើយដាច់ខាតកុំនិយាយឬធ្វើសកម្មភាពណាដែលធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ពួកអ្នកទោសនៅក្នុងនោះឲ្យសោះនៅពេលឮពាក្យបែបនេះបរិយាកាសនៅក្នុងរថយន្តកាន់តែស្ងប់ស្ងាត់និងធ្ងន់ធ្ងរខ្លាំងឡើងក្រុមអ្នកធ្វើដំណើររួមទាំងបុរសពាក់វ៉ែនតានិងក្មេងស្រីសក់សបានត្រឹមតែអង្គុយស្ងៀមស្ងាត់មើលមុខគ្នាដែលដឹងថាទីតាំងដែលពួកគេកំពុងឆ្ពោះទៅមុខនេះមិនមែនជាកន្លែងធម្មតានោះឡើយដើម្បីរំសាយបរិយាកាសស្ងប់ស្ងាត់ជ្រងំនិងតានតឹងនៅក្នុងឡានក្មេងស្រីសក់សពណ៌មាសដែលមានទម្រង់មុខស្រស់ស្រាយចាប់ផ្ដើមនិយាយស្វាគមន៍ទៅកាន់បុរសពាក់វ៉ែនតាដែលអង្គុយជិតនាងបានរៀបរាប់ដោយសារញញឹមថាសួស្ដីខ្ញុំបាទឈ្មោះឡារ៉ាខ្ញុំក៏ជាគ្រូបង្រៀនមុខវិជ្ជាវិទ្យាសាស្ត្របុរសពាក់វ៉ែនតារាងសង្ហាក្នុងឈុតក្រវាត់កពណ៌ខ្មៅបែរមុខមកមើលនាងដោយទឹកមុខស្ងប់ស្ងាត់និងម៉ឺងម៉ាត់រួចឆ្លើយតបណែនាំខ្លួនវិញថាខ្ញុំបាទឈ្មោះដានតេខាងហើយខ្ញុំក៏ជាគ្រូបង្រៀនផ្នែកវិទ្យាសាស្ត្រដូចគ្នាផងដែរខ្ញុំសូមបញ្ជាក់ថាគាត់ក៏ជាតួប្រុសនៅក្នុងរឿងរបស់យើងនឹងឯងបន្ទាប់ពីដឹងថាពួកគេគឺជាគ្រូវិទ្យាសាស្ត្រដូចគ្នាឡារ៉ាក៏បានចាប់ដៃដានតេខាងដោយក្តីរំភើបថាអញ្ចឹងពួកយើងមានគ្នាពីរនាក់ហើយខណៈពេលនោះសមាជិកម្នាក់ទៀតបានបន្ថែមថាវិទ្យាសាស្ត្រប្រហែលជាមុខវិជ្ជាដែលមានគេស្នើសុំច្រើនជាងគេហើយមកទៅបុរសវ័យកណ្ដាលម្នាក់បានសើចនិងនិយាយឡើងថាមុខវិជ្ជារបស់ខ្ញុំវិញគ្មានប្រជាប្រិយភាពតតែសោះខ្ញុំបង្រៀនមុខវិជ្ជាផ្នែកសិលធម៌បុរសពាក់វ៉ែនតាម្នាក់ទៀតដែលអង្គុយជិតនោះក៏សើចហើយនិយាយបន្តយ៉ាងសម្ដែងថាមុខវិជ្ជារបស់លោកគួរតែជាថ្នាក់រៀនបង្ខំឲ្យអ្នកទោសទាំងអស់នោះរៀនទៅត្រូវដោយឡែកមុខវិជ្ជាខ្ញុំវិញគឺខ្ញុំបង្រៀនផ្នែកខាងតន្ត្រីអ្នកផ្សេងទៀតក៏បានចាប់ផ្ដើមណែនាំខ្លួនជាបន្តបន្ទាប់ដោយមានអ្នកបង្រៀនសិល្បៈនិងអ្នកបង្រៀនគណិតវិទ្យាភ្លាមៗនោះបរិយាកាសដ៏តានតឹងពីមុនត្រូវបានជំនួសដោយភាពស្និទ្ធស្នាលវិញមានអ្នកខ្លះដកដង្ហើមធំៗដោយធូរទ្រង់ហើយនិយាយថាហើយចុងក្រោយខ្ញុំអាចដកដង្ហើមបានស្រួលបន្តិចហើយដឹងអត់ថាតាំងពីផ្លូវដែលយើងធ្វើដំណើរមកគ្មាននរណាម្នាក់និយាយសំបីតែមួយម៉ាត់ចំណែកគ្រូបង្រៀនផ្នែកសិលធម៌បានលន់មាត់ទាំងញញឹមស្ងួតថាខ្ញុំស្មានថាអ្នកទាំងអស់គ្នាកំពុងតែភ័យបុកពោះហើយព្រោះថាតើនរណាដែលធ្លាប់គិតថាពួកយើងនឹងមានឱកាសមកឃើញកន្លែងមួយនេះដោយផ្ទាល់ភ្នែកនោះក្បួនរថយន្តពាសដែកបានបើកតម្រៀបគ្នាយ៉ាងម៉ឺងម៉ាត់ឆ្ពោះទៅតំបន់ដែលមានអប្សរាខ្មឹកគ្របដណ្ដប់ពេញផ្ទៃដីទីតាំងដែលពួកគេកំពុងតម្រង់ទិសដៅទៅនោះត្រូវបានគេស្គាល់ថាពន្ធនាគារដ៏ធំបំផុតនៅលើពិភពលោកដែលគេតែងតែប្រសិទ្ធនាមថាជានរកនៅលើដីហើយទីនោះគឺមានឈ្មោះថា Falkland ឬយើងអាចហៅបានថាដែនដីអាប់ក៏បានដែរឮពាក្យថានរកនៅលើដីបែបនេះឡារ៉ាខំធ្វើចិត្តក្លាហានញញឹមស្ងួតរួចនិយាយកាត់ប្រធានបទដើម្បីបន្ធូរអារម្មណ៍ខ្លួនឯងនិងអ្នកជុំវិញថាអូយកុំមកបំភ័យគ្នាបែបនេះមើលទីនោះគ្រាន់តែជាពន្ធនាគារអន្តរជាតិទេតាមានរឿងអាក្រក់ស្អីកើតឡើងនៅទីនោះទៅកើត
ភ្លាមនោះលោកគ្រូបង្រៀនសិលធម៌បានងាកមកមើលនាងដោយទឹកមុខបែបមានមន្ទិលសង្ស័យខ្លាំងរួចពោលពាក្យតបទៅវិញថាពន្ធនាគារអន្តរជាតិអញ្ចឹងមែនទេខ្ញុំយល់ថាពាក្យនឹងកាន់តែគួរឲ្យសង្ស័យទៅវិញទេតើអ្នកដឹងអត់ថា Falkland កាត់ឡើងមកដោយរបៀបណាកាលពី50ឆ្នាំមុនមានអាចម៍ផ្កាយដ៏ធំសម្បើមមួយបានធ្លាក់មកលើផែនដីវាបានធ្លាក់ចំកណ្ដាលតំបន់វាលខ្សាច់បង្កើតបានជាការផ្ទុះយ៉ាងសាហាវសន្ធោសន្ធៅនិងការបំផ្លិចបំផ្លាញយ៉ាងរន្ធត់រហូតដល់5ឆ្នាំក្រោយពីការធ្លាក់បុកទង្គិចនោះមកបណ្ដាប្រទេសអំណាចនៅលើពិភពលោកបានរួមដៃគ្នាដើម្បីកសាងពន្ធនាគារដ៏ធំមួយនៅចំលើទីតាំងស្នាមរន្ធបុកទង្គិចនៃអាចម៍ផ្កាយនោះតែម្ដងក្រោយពីឮប្រវត្តិបែបនេះភ្លាមគ្រូបង្រៀនតន្ត្រីលោតមកនិយាយទាំងបើកភ្នែកធំៗថាត្រូវហើយអ្នកណាក៏ដឹងរឿងនឹងដែរនៅលើអ៊ីនធឺណិតមានពាក្យចចាមអារាមច្រើនណាស់អំពីវាអ្នកខ្លះនិយាយថាទីតាំងសាងសង់នោះពិតជាបង្កើតឡើងដើម្បីឃុំឃាំងពួកមនុស្សភពក្រៅឬហៅថាអេលៀននឹងឯងសមាជិកម្នាក់ទៀតក៏បានជួយបន្ថែមថាមែនហើយតើអ្នកធ្លាប់ឃើញរូបថតរ៉ាដាផ្កាយរណបដែលថតជាប់សត្វចម្លែកនៅទីនោះឬអត់បរិយាកាសប្រែជាស្រអាប់និងស្រពោនខ្លាំងលោកគ្រូសិលធម៌បានទម្លាក់ទឹកមុខចុកក្រោមរួចពោលពាក្យយ៉ាងអាថ៌កំបាំងថាមានអ្នកស្រាវជ្រាវម្នាក់ធ្លាប់អះអាងថា Falkland បានបើកទ្វារនរកគាត់បានងើបមកមើលគ្រប់គ្នាដោយស្នាមញញឹមបែបគួរឲ្យខ្លាចរួចបន្តថាប្រហែលជាពួកយើងអាចនឹងត្រូវទៅបង្រៀនពួកបិសាចឬសត្វចម្លែកនៅខាងក្នុងនោះក៏ថាបានដែរស្របពេលដែលអ្នកផ្សេងទៀតកំពុងតែភ័យព្រឺក្បាលនិងជឿជាក់លើរឿងអាថ៌កំបាំងទាំងអស់នោះស្រាប់តែតួអង្គប្រុសរបស់យើងបានលួចសើចបន្តិចការសើចរបស់គេបានធ្វើឲ្យអ្នកជុំវិញខ្លួនពិសេសគឺលោកគ្រូតន្ត្រីនិងលោកគ្រូសិលធម៌ងាកមកមើលដោយក្តីងឿងឆ្ងល់តួអង្គប្រុសក៏បានពោលឡើងទាំងមិនខ្វល់ខ្វាយថាពួកអ្នកទាំងអស់គ្នាជាអ្នកអប់រំជាគ្រូបង្រៀនតើអ្នកពិតជាជឿលើរឿងរ៉ាវអបិយជំនឿផ្ដេសផ្ដាសទាំងអស់នឹងមែនឬទេទោះជាកន្លែងមួយនោះមានកេរ្តិ៍ឈ្មោះអាស្រូវនិងគួរឲ្យខ្លាចយ៉ាងណាក៏ដោយក៏ទីនោះនៅតែជាកន្លែងដែលមនុស្សរស់នៅដដែលហើយនោះមានន័យថាពួកគេនៅតែមានសិទ្ធិទទួលបានការអប់រំដូចមនុស្សទូទៅផងដែរគ្រូសិលធម៌បានមើលទៅដាន់តេដោយក្តីបារម្ភនិងឆ្ងល់រួចសួរថាតើឯងមិនមានអារម្មណ៍ភ័យខ្លាចតតែសោះមែនទេទោះជារឿងចចាមអារាមទាំងនោះជារឿងคล้ายៗឬយ៉ាងណាក៏ដោយក៏ទីនោះជាពន្ធនាគារអន្តរជាតិដែលជាកន្លែងឃុំឃាំងពួកអ ுக ្រិតជនសាហាវឃោរឃៅបំផុតនៅលើពិភពលោកដានតេបានងើយមកឡើងដោយទំនុកចិត្តនិងក្រសែភ្នែកមោះមុតរួចឆ្លើយតបទៅវិញថាខ្ញុំជឿថាពួកគេត្រូវធ្លាក់ខ្លួនមកដល់ចំណុចនេះក៏ព្រោះតែពួកគេខ្វះឱកាសទទួលបានការអប់រំតែប៉ុណ្ណោះនោះហើយជាអ្វីដែលខ្ញុំមើលឃើញពេលដែលលើបែបនេះលោកគ្រូសិលធម៌និងលោកគ្រូតន្ត្រីបានត្រឹមតែងឿងឆ្ងល់និងគិតក្នុងចិត្តថាអាមួយនេះវាចង់ធ្វើជាអ្នកខ្លាំងមែនទេស្របពេលដែលពួកគេកំពុងជជែកគ្នាស្រាប់តែមានសំឡេងវិទ្យុទាក់ទងរបស់កងប្រដាប់អាវុធបានពន្លឺឡើងយ៉ាងច្បាស់ថានៅសល់5នាទីទៀតនឹងទៅដល់ Falkland សូមបញ្ជាក់ម្ដងទៀតនៅសល់5នាទីទៀតទៅដល់ហើយលើបែបនេះឡារ៉ាក៏ភ្ញាក់ព្រឺតបើកភ្នែកធំៗទាំងភ័យបោកពោះសំឡេងតាមវិទ្យុទាក់ទងបានប្រកាសបន្តយ៉ាងម៉ឺងម៉ាត់ថាកំពុងបើកទ្វារដែនដីទី1ដំណឹងនេះបានធ្វើឲ្យគ្រូបង្រៀនដទៃទៀតរួមទាំងលោកគ្រូតន្ត្រីនិងគ្រូសិលធម៌សម្លឹងមើលមុខគ្នាតាំងស្មារតីទាំងភ័យតក់ស្លុតនិងស្រងាក់ចិត្តជាខ្លាំងចំពោះពេលវេលាដែលពួកគេត្រូវប្រឈមមុខការពិតដែលបានមកដល់ហើយដានតេបានងាកសម្លឹងមើលទៅខាងក្រៅបង្អួចរថយន្តដោយក្រសែភ្នែកមោះមុតនិងងឿងឆ្ងល់នៅចំពោះមុខគេគឺ Falkland ដែលជាពន្ធនាគារដ៏ធំបំផុតនៅលើពិភពលោកស្ថិតក្រោមការគ្រប់គ្រងផ្ទាល់ពីសហភាពពិភពលោកទស្សនវិជ្ជាច្រកចូលពន្ធនាគារដ៏ស្កឹមស្កាយគ្រប់ដណ្ដប់ដោយអាប់ក្រាស់ខ្មឹកនិងសំឡេងបើកទ្វារដែកយ៉ាងខ្លាំងដានតេពោលក្នុងចិត្តយ៉ាងច្បាស់ថាខ្ញុំមកទីនេះគឺដើម្បីចូលរួមគម្រោងអប់រំអ្នកទោសប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនិងមើលទៅរៀបរយខុសពីធម្មតានៅច្រកចូលពន្ធនាគារដ៏សាហាវមួយនេះគឺមានចងពាក្យស្លោកមួយដែលសរសេរអក្សរយ៉ាងធំៗថាសូមស្វាគមន៍លោកគ្រូអ្នកគ្រូនៅពេលរថយន្តបានបើកចូលទៅដល់ខាងក្នុងកងកម្លាំងការពារបានស្រែកប្រកាសកំហុសជាសាធារណៈយ៉ាងខ្លាំងៗថាហាមថតរូបឬថតវីដេអូនៅខាងក្នុងនេះជាដាច់ខាតហាមដកសម្ភារៈផ្ទាល់ខ្លួនចេញមកក្រៅរហូតតតែមានការប្រមូលទុកលើបទបញ្ជានៃភ្លាមអ្នកទាំងក្នុងឡានបានលួចគិតនិងសង្កេតមើលទិដ្ឋភាពជុំវិញខ្លួនដោយក្តីងឿឆ្ងល់ហាមថតរូបមែនទេទោះជាគេមិនហាមក៏មិនដឹងថាថតស្អីដែរបើទីតាំងទាំងមូលត្រូវបាំងចិត្តដោយអាប់ក្រាស់ខ្មឹកបែបនេះសូម្បីតែមើលដោយភ្នែកទទេក៏ស្ទើរតែមើលអ្វីមិនច្បាស់ផងគ្មានផ្លូវឯណាទៅថតរូបភាពកាមេរ៉ាបានទេក្រោយពីចុះពីលើឡានមកដល់ដីលោកគ្រូម្នាក់បានភ្ញាក់លន់មាត់ថាខ្ញុំបានមកដល់ទីនេះហើយដែលគេហៅថា Falkland នោះស្របពេលនោះកងកម្លាំងការពារបានរាយការណ៍តាមវិទ្យុទាក់ទងថាក្រុមគ្រូបង្រៀនបានមកដល់ប៉ុស្តិ៍
ត្រួតពិនិត្យទី1ហើយកំពុងបន្តដំណើរទៅប៉ុស្តិ៍ទី2ទាហានម្នាក់ពាក់ម៉ាស់និងកាន់កាំភ្លើងយ៉ាងប្រុងប្រៀបបានដើរមកប្រកាសប្រាប់ក្រុមគ្រូបង្រៀនយ៉ាងម៉ឺងម៉ាត់ថាបន្ទាប់ពីប្រគល់អីវ៉ាន់ផ្ទាល់ខ្លួនរួចរាល់អ្នកនឹងត្រូវបាននាំផ្លូវទៅកាន់បន្ទប់រៀងៗខ្លួនដើម្បីសុវត្ថិភាពរបស់មនុស្សគ្រប់គ្នាសូមអនុវត្តតាមការណែនាំរបស់យើងគ្រប់ពេលវេលាលើសម្ដីនិងអេរយាប័តប្រកបដោយសម្ពាធបែបនេះលោកគ្រូមន្ត្រីបានត្រឹមតែឆ្លើយតបទាំងភាពភ័យថាបាទយល់ហើយចំណែកឯដាន់តេនិងអ្នកផ្សេងទៀតបានសម្លឹងមើលមុខទាហាននោះទាំងបែកញើសហើយលួចគិតក្នុងចិត្តថាអាមួយនឹងនិយាយមកចង់តែបំផិតបំភ័យពួកយើងឬយ៉ាងណាក្រុមគ្រូបង្រៀនបានចាប់ផ្ដើមដើរតម្រង់ជួរចូលទៅខាងក្នុងក្រោមការយាមកាមយ៉ាងតឹងរឹងពីទាហានប្រដាប់អាវុធពួកគេបានឃ្លាតឆ្ងាយពីគ្នាទៅតាមផ្លូវនិងបន្ទប់រៀងៗខ្លួនដោយបានស្រែកជូតពរនិងលាគ្នាទៅវិញទៅមកស្របពេលដែលកំពុងដើរសម្ដៅទៅកាន់ទីតាំងបង្រៀនរបស់ខ្លួនតាន់តេបានស្រងំគិតនិងប្រាប់ខ្លួនឯងក្នុងចិត្តយ៉ាងស្ងៀមស្ងាត់ថាគ្មានអ្វីត្រូវភ័យខ្លាចនោះទេពួកគេគ្រាន់តែជាមនុស្សដូចតែយើងប៉ុណ្ណោះតែពេលដាន់តេដើរចូលទៅដល់បន្ទប់រៀនរបស់ខ្លួនពួកគេត្រូវឈរបាំងជាមួយនឹងទស្សនភាពដ៏នឹកស្មានដល់បន្ទប់រៀនត្រូវបានពុះចែកជាពីរផ្នែកដោយជញ្ជាំងកញ្ចក់យ៉ាងក្រាស់ដាន់តេអង្គុយនៅខាងក្នុងបន្ទប់តូចមួយដែលមានតុក្តារខៀននិងម៉ៃក្រូហ្វូនខណៈដែលខាងក្រៅដែលបន្ទប់សិស្សមិនទាន់មានសិស្សមកទេឃើញរចនាសម្ព័ន្ធបែបនេះដានតេសម្លឹងមើលទៅតុសិស្សទាំងងឿងឆ្ងល់និងលួចរអ៊ូក្នុងចិត្តថាបន្ទប់រៀនស្អីគេជញ្ជាំងបាំងសិតតែកញ្ចក់ចិត្តឈឹងបែបហ្នឹងធ្វើជ្រុលហួសពេកហើយបើធ្វើអញ្ចឹងសិស្សមើលក្តារខៀនសរសេរច្បាស់ពីណាហើយឲ្យអញបង្រៀនយ៉ាងម៉េចកើតទៅដោយភាពចង់ដឹងដានតេបានដើរទៅជិតរួចយកដៃគោះនៅលើកញ្ចក់នោះកញ្ចក់ក្រាស់ខ្មឹកបែបនេះប្រហែលជាកញ្ចក់ការពារគ្រាប់កាំភ្លើងទៀតដឹងណាពេលដែលដានតេកំពុងតែឆ្ងល់សំឡេងបើកទ្វារយ៉ាងធ្ងន់ធ្ងរក្រាកក៏បានបន្លឺឡើងទាហានប្រដាប់អាវុធម្នាក់បានបើកទ្វារអើតក្បាលចូលមកហើយហៅឈ្មោះគេថាលោកដានតេងាកទៅមើលទៅភ្ញាក់ផ្អើលទាហាននោះបានប្រកាសប្រាប់ថាឥឡូវនេះពួកអ្នកទោសជិតមកដល់បន្ទប់រៀនហើយមុននឹងចាកចេញទាហានរូបនោះបានសម្លឹងមើលដានតេហើយចាក់សោបន្ទប់ចិត្តឈឹងព្រមទាំងប្រមានជាលើកចុងក្រោយថាសូមរំលឹកម្ដងទៀតទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយហាមអ្នកចាកចេញពីតំបន់នេះចិត្តដាច់ខាតរហូតទាល់តែសិស្សត្រូវបានបញ្ចប់ជាផ្លូវការភ្លាមៗនោះទ្វារដែកដ៏ក្រាស់ក៏ត្រូវបានទាញបិទភ្លឹបយ៉ាងខ្លាំងបន្សល់ទុកឲ្យដានតេឈរនៅបន្ទប់នោះតែម្នាក់ឯងជាមួយនឹងបរិយាកាសកាន់តែតានតឹងបន្ទាប់ពីទ្វារដែកត្រូវទាហានចាក់សោចិត្តពីខាងក្រៅដានតេឈរបែរមុខទៅទិសដៅទ្វារដែលសិស្សចូលមកដោយមានទឹកមុខបែកញើសនិងតានតឹងយ៉ាងខ្លាំងដើម្បីរងចាំមើលថានឹងមានអ្វីកើតឡើងបន្តបំពេចនូវសំឡេងដោះសោដែកយ៉ាងធ្ងន់ក្រាកក៏បានបន្លឺឡើងពីទ្វារដែកនៅជ្រុងម្ខាងនៃបន្ទប់រៀនភ្លាមៗនោះទ្វារដែកដ៏ធំក្រាស់ត្រូវបានរុញបើកសន្សឹមដោយមានផ្សែងអាប់ត្រជាក់ហុយទ្រលោមចេញមកពីខាងក្រៅជាមួយនឹងបរិយាកាសគួរឲ្យខ្លាចនៅពេលទ្វារបើកឡើងផ្សែងអាប់បាសាយភាយពេញបន្ទប់តាមពីក្រោយផ្សែងនោះពួកអ្នកទោសក្នុងសម្លៀកបំពាក់ពណ៌ទឹកក្រូចបានដើរចូលមកជាជួរក្រោមការយាមកាមដ៏តឹងរ៉ឹងពីទាហានប្រដាប់អាវុធពួកគេដើរចូលមកដោយមានការចំណងច្រវាក់ខ្នោះដៃខ្នោះជើងអ្វីដែលគួរឲ្យរន្ធត់នោះគឺរូបរាងរបស់ពួកគេសុទ្ធសឹងតែចម្លែកនិងគួរឲ្យខ្លាចមិនដូចមនុស្សធម្មតាឡើយខ្លះមានមុខមាត់កាយសាហាវដូចបិសាចខ្លះពាក់របាំងដែកបិទមុខខ្លះមានទម្រង់ក្បាលចម្លែកនិងខ្លះទៀតមានភ្នែកពព្រាភ្លឺភ្លែកក្នុងទីងងឹតគ្រប់ជំហាននៃការដើររបស់ពួកគេឮសំឡេងធ្ងន់ពេញបន្ទប់ឃើញទស្សនភាពដ៏រន្ធត់នៅចំពោះមុខសំឡេងតឹបនៃជំហានជើងរបស់ពួកអ្នកទោសហាក់ដូចជាកំពុងជន់បេះដូងរបស់ដានតេផ្ទាល់ភ្នែករបស់គេបើកធំញើសហូរស្រាក់ហើយមុខឡើងស្លាំងដោយក្តីតក់ស្លុតជាទីបំផុតគេឈរថ្មឹងសម្លឹងមើលសិស្សថ្មីទាំងនោះដោយស្ទើរតែមិនជឿនឹងភ្នែកខ្លួនឯងព្រមទាំងលាន់មាត់ក្នុងចិត្តទាំងភាពភ័យខ្លាចថានេះវាគឺជាស្អីហ្នឹងអ្នកទោសបានចូលមកអង្គុយតាមតុរៀងៗខ្លួនក្រោមការផ្ចង់កាំភ្លើងយាមកាមយ៉ាងតឹងរ៉ឹងពីទាហានដានតេបានសម្លឹងមើលទៅពួកគេម្នាក់ៗដោយភាពស្រឡាំងកាំអ្នកទោសលេខ0-032មានក្បាលស្រួចវែងចម្លែកភ្នែកបញ្ចេញពន្លឺពណ៌ខៀវភ្លេចអ្នកទោសសក់ក្រហមមានស្នាមសាកពេញផ្ទៃមុខនិងភ្នែកពណ៌ខៀវដូចបិសាចអ្នកទោសសក់វែងរញ៉េរញ៉ៃមានរោមដណ្ដប់ពេញមុខមាត់ចំហធ្មេញស្ញែងនិងភ្នែកភ្លឺចែងចាំងអ្នកទោសសក់ខ្មៅវែងអង្គុយពត់ជើងលើកជើងដាក់លើកៅអីទាំងមានអាកប្បកិរិយាប្រហើនមិនខ្វល់ខ្វាយពីអ្នកណាឃើញបែបនេះដានតេលួចស៊ូខ្លួនឯងក្នុងចិត្តភ័យរន្ធត់ថាពួកអានឹងតើជាមនុស្សពិតប្រាកដមែនទេភ្នែករបស់ដានតេបើកភ្នែកធំពេលគេក្រឡេកទៅឃើញអ្នកទោសពីរនាក់ទៀតម្នាក់ពាក់របាំងដែកគ្របជិតក្បាលនឹងមុខម្នាក់ទៀតមានរលាកក្បាលចំហគ្មានភ្នែកនិងគ្មានច្រមុះបន្សល់ទុកតែធ្មេញស្ញែងនិងសាក់ទ
ទិដ្ឋភាពចម្លែកខ្លាំងពេកដានតេស្ទើរតែឈួតចិត្តហើយលួចរអ៊ូក្នុងចិត្តហើយអាពីរអ្នកនោះវិញតើពួកវារៀនយ៉ាងម៉េចទៅម្នាក់ពាក់កញ្ចង់ដែកបិទមុខចិត្តស្ទើរមិនឃើញហើយម្នាក់ទៀតគ្មានភ្នែកមើលសៀវភៅផងខណៈពេលដែលដានតេកំពុងតែតក់ស្លុតនឹងរូបរាងគួរឲ្យខ្លាចរបស់ពូនេតូរំពេចនៅពាក្យសម្ដីរបស់លោកគ្រូអ្នកគ្រូបានប្រាប់គេកាលពីមុនក៏បានអណ្ដែតឡើងក្នុងខួរក្បាលរបស់គេប្រហែលជាពួកយើងមិនត្រូវបង្រៀនពួកបិសាចនៅក្នុងទីនោះទីដឹងដានតេក្រវីក្បាលដើម្បីបំភ្លេចចោលគំនិតផ្ដេសផ្ដាសនិងភាពភ័យខ្លាចចេញពីក្បាលគេប្រាប់ខ្លួនឯងដោយការតាំងចិត្តយ៉ាងម៉ឺងម៉ាត់ថាស្អីគេរឿងផ្ដេសផ្ដាសអស់ហ្នឹងតាំងស្មារតីឡើងដានតេពួកគេទាំងអស់សុទ្ធតែជាមនុស្សតើគ្រាន់តែជាមនុស្សដែលមិនទទួលបានការអប់រំតែប៉ុណ្ណោះបន្ទាប់ពីសម្រួលអារម្មណ៍និងប្រាប់ខ្លួនឯងបែបនេះរួចដានតេចាប់ផ្ដើមសម្រួលក្រវ៉ាត់កកែសម្រួលឥរិយាបថរួចក្រហែមបែបស្រាលៗដើម្បីត្រៀមខ្លួនចាប់ផ្ដើមម៉ោងសិក្សាជាផ្លូវការបន្ទាប់ពីតាំងស្មារតីហើយដានតេចាប់ផ្ដើមនិយាយតាមម៉ៃក្រូហ្វូនដោយស្នាមញញឹមបែបអាជីពថារីករាយណាស់ដែលបានជួបអ្នកទាំងអស់គ្នាខ្ញុំឈ្មោះដានតេកាងជាគ្រូបង្រៀនមុខវិជ្ជាវិទ្យាសាស្ត្ររបស់អ្នកទាំងអស់គ្នាគេនៅតែរក្សាភាពស្ងប់ស្ងាត់បែបអ្នកជំនាញរួចបន្តទៀតថាក្នុងនាមជាគ្រូអាជីpomម្ដងនេះខ្ញុំសូមចាប់ផ្ដើមម៉ោងសិក្សាដោយការនិយាយលេងបន្ធូរអារម្មណ៍បន្តិចចុះខ្ញុំលើកមកថាមានមុខវិជ្ជាគួរឲ្យចាប់អារម្មណ៍ជាច្រើនដូចជាសិល្បៈនិងតន្ត្រីជាដើមតែមុខវិជ្ជាវិទ្យាសាស្ត្រគឺជាមុខវិជ្ជាដែលមានការស្នើសុំច្រើនជាងគេបំផុតដានតេញញឹមបិទភ្នែករួចនិយាយលេងសើចបែបកំប្លែងស្ងួតទៅកាន់ពួកនេតូថាខ្ញុំឆ្ងល់ណាស់តើមកពីអ្នកទាំងអស់គ្នាកំពុងតែព្យាយាមរៀនធ្វើរ៉ុកែតដើម្បីជិះហោះរត់គេចខ្លួនចេញពីពន្ធនាគារនឹងមែនទេតើផ្ទុយទៅវិញបន្ទាប់ពីដានតេនិយាយលេងសើចចប់បរិយាកាសនៅក្នុងបន្ទប់រៀនស្រាប់តែស្ងាត់ជ្រងំគ្មានអ្នកណាម្នាក់សើចឬតបតឡើយពួកនេតូបិសាចទាំងអស់អង្គុយថ្មឹងសម្លឹងមើលទៅគេដោយក្រសែភ្នែកត្រជាក់ស្រេបគួរឲ្យខ្លាចធ្វើឲ្យការលេងសើចរបស់គេបែរមកជាការភ័យខ្លាចទៅវិញបន្ទាប់ពីការនិយាយលេងសើចរួចមកមានតែអ្នកទោសសក់រញ៉េរញ៉ៃម្នាក់ប៉ុណ្ណោះដែលបានសើចហេហេបែបគួរឲ្យខ្លាចទិដ្ឋភាពស្ងប់ស្ងាត់និងស្រពោននេះធ្វើឲ្យដានតេបែកញើសហូរស្រាក់លួចធ្ងរក្នុងចិត្តទាំងពិបាកដកដង្ហើមថាបរិយាកាសនេះវាតក់ប្រមល់ខ្លាំងណាស់ដើម្បីដោះស្រាយស្ថានភាពដ៏តឹងនេះដានតេបានប្រញាប់ទាញយកវត្ថុមួយចេញពីកាបូបរួចផ្លាស់ប្ដូរប្រធានបទនិយាយភ្លាមមិនអីទេខ្ញុំជឿថាអ្នកទាំងអស់គ្នាប្រកាសជាមានមូលហេតុរៀងៗខ្លួនប៉ុន្តែហេតុអ្វីបានជាយើងមិនចាប់តាមរៀនពីអ្វីដែលងាយស្រួលនិងគួរឲ្យចាប់អារម្មណ៍ជាងរ៉ុកែតទៅវិញទៅប្រធានបទសម្រាប់មេរៀនថ្ងៃនេះគឺដានតេបានលើកកែវដែលមានត្រាំដំឡូងជ្វាឡើងរួចប្រកាសប្រធានបទមេរៀនដោយស្នាមញញឹមថាគឺការរៀនរស់នៅជាមួយធម្មជាតិគេបន្តប្រាប់ឲ្យសិស្សបិសាចទាំងអស់មើលមករបស់នៅលើតុពួកគេសាក់រលេចមើលរបស់ដែលនៅលើតុរបស់អ្នកទាំងអស់គ្នាមើលទៅពួកអ្នកតូរួមទាំងអ្នកតូលេខ897និងលេខ903បានអោនសម្លឹងមើលទៅកែវដែលមានត្រាំដើមដំឡូងជ្វានៅលើតុរបស់ពួកគេរៀងៗខ្លួនដោយក្តីងឿឆ្ងល់និងស្ងប់ស្ងាត់របស់ដែលនៅលើតុរបស់ពួកគេគឺជាដំឡូងជ្វាដែលត្រាំនៅក្នុងកែវទឹកដានតេនិយាយក្នុងចិត្តថាមេរៀនតាមដំឡូងជ្វានេះតាមពិតជាមេរៀនដែលគេរៀបចំឡើងសម្រាប់កុមារបឋមសិក្សាតែប៉ុណ្ណោះប៉ុន្តែសម្រាប់ពួកនេតូដ៏សាហាវនិងជាសមាជិកមេស្ទាវទាំងនេះពួកគេប្រហែលជាមិនដែលបានធ្វើសកម្មភាពបែបនេះទាល់តែសោះក្នុងជីវិតរបស់ពួកគេដានតេដឹងច្បាស់ថាដំបូងឡើយនេតូប្រកាសជាគិតថាការដាំដំឡូងនេះជារឿងឈួតនិងឥតន័យប៉ុន្តែនៅពេលដែលពួកគេបានឃើញថាគ្រាន់តែមានកែវតូចមួយទឹកបន្តិចបន្តួចនិងការយកចិត្តទុកដាក់ថែមទាំបន្តិចបន្តួចអាចធ្វើឲ្យដំឡូងជ្វាមួយដើមដុះឫសនិងលូតលាស់ចេញស្លឹកបៃតងខ្ចីយ៉ាងស្រស់ស្អាតវានឹងបង្រៀនឲ្យពួកគេស្គាល់ពីតម្លៃនៃជីវិតដានតេបានឈប់ឯកដៃលើតុយ៉ាងមានទំនុកចិត្តហើយនិយាយទៅកាន់ពួកនេតូទាំងអស់គ្នាថាគេបានលើមកថានេតូគ្រប់គ្នានៅ Falkland ត្រូវជាប់ពន្ធនាគារអស់មួយជីវិតប៉ុន្តែពួកគេនៅតែចូលមកក្នុងថ្នាក់រៀនមួយនេះពីព្រោះពួកគេនៅតែមានចំណង់ចង់រៀនសូត្រដានតេបានប្រៀបធៀបនេតូទាំងអស់ទៅនឹងដំឡូងជ្វាដែលនៅលើតុរបស់ពួកគេព្រោះពួកគេមានសមត្ថភាពនិងសក្តានុពលលូតលាស់គ្មានទីបញ្ចប់ហើយមិនព្រមចោះចាញ់នឹងព្រំលិខិតឬវាសនាឡើយដានតេបានញញឹមយ៉ាងស្រស់ស្រាយរួចប្រកាសថាហើយនោះជាមូលហេតុដែលពួកយើងនឹងចាប់ផ្ដើមដាំដំឡូងជ្វាចាប់ពីថ្ងៃនេះតទៅប៉ុន្តែភ្លាមមនុស្សស្រាប់តែមានភ្នែកបើកធំទាំងងឿងឆ្ងល់ពេលឮសំឡេងម្នាក់ពោលឡើងថាឯងថាអញជាដំឡូងជ្វាមែនទេពេចនោះអ្នកទោសលេខ0901ដែលមានទម្រង់ក្បាលស្រួចដោយដើមដំឡូងជ្វាបេះបិទបានទះតុកមួយទំហឹងផាំងទាំងកំហឹងនិងសម្លឹងមើលទៅដានតេដោយភ្នែកស្រឡក់ឯងហៅអញថាដំឡូងជ្វាស្អីហ្នឹងដោយសារទម្រង់ក្បាលរបស់គេដូចដំឡូងជ្វាខ្លាំងពេកធ្វើឲ្យគេគិតថាដានតេនិយាយឌឺដងចេះប្រមាថរូបរាងក្បាលរបស់គេឃ
ឃើញស្ថានភាពមិនស្រួលអ្នកទោសចាប់ផ្ដើមក្តៅក្រហាយដានតេខិតខំសម្រួលនិងពន្យល់ភ្លាមទាញញើសចូលក្បាលថាអត់ទេខ្ញុំមិនបានចង់សម្ដៅលើរឿងនឹងទេខ្ញុំគ្រាន់តែចង់ប្រៀបធៀបពីសក្តានុពលនៃការលូតលាស់របស់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះខណៈពេលដែលដានតេកំពុងតែប្រឹងពន្យល់យ៉ាងយកចិត្តទុកដាក់ដំឡូងជ្វាដែលត្រូវយកមកសម្រាប់ធ្វើជាឧបករណ៍ដាំដុះក្នុងមេរៀនស្រាប់តែត្រូវបានអ្នកទោសចាប់យកមកខាំត្របាក់ស៊ីយ៉ាងអស់ដានតេបោកភ្នែកធំស្រពោនឈរធ្លាក់ថ្លើមនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលឃើញពួកអ្នកអូឯទៀតក៏ចាប់ផ្ដើមទំពាដំឡូងជ្វានោះស៊ីទាំងអស់គ្នាដោយរំភើយគ្មានខកក្បាលអ្នកណាទេឃើញពួកអ្នកទោសចាប់ផ្ដើមស៊ីដំឡូងជ្វារំភើយដានតេប្រែជាភ័យស្លន់ស្លោហើយស្រែកខាត់ភ្លាមៗថាចាំសិនគេមិនមែនឲ្យពួកឯងស៊ីនោះទេខ្ញុំរៀបចំទុកម្នាក់មួយតែប៉ុណ្ណោះដានតេបានត្រឹមតែឈរអោនក្បាលមើលតុកទាំងហួសចិត្តនិងលួចគិតក្នុងចិត្តថាតើមានរឿងអ្វីកើតឡើងចំពោះពួកអស់នេះមើលទៅដូចឈួតមែនទេគេស្មានតែពួកនេតូទាំងនោះចោះឈ្មោះចូលរៀនដោយស្ម័គ្រចិត្តតើពួកវាកំពុងប្រើល្បិចអស់អីហ្នឹងរំពេចនោះមានសម្លេងនេតូម្នាក់បានបន្លឺឡើងថាណែពួកឲ្យដានតេងាកមើលទាំងភ្ញាក់ផ្អើលអ្នកទោសរូបនោះនិយាយកាត់ដោយសម្ដីធ្ងន់ថាឈប់និយាយរឿងអត់ប្រយោជន៍ដូចក្មេងលេងនេះទៅហើយមកបង្រៀនពួកយើងពីវិធីបង្កើតអាប់ទៅវិញលើបែបនេះដានតេបានត្រឹមតែឈរធ្លាក់ថ្លើមនិងបាក់ភ្នែកធំទាំងងឿឆ្ងល់ខ្លាំងថាបង្កើតអាប់ដោយសារគាត់ឆ្ងល់ថាបង្កើតអាប់ដើម្បីទៅអីដានតេមិនទាន់យល់ពីបំណងពិតប្រាកដរបស់អ្នកទោសបានឆ្លើយតបទៀងស្លូតបូតថាអូមែនហើយនៅទីនេះមានអាប់ច្រើនណាស់តើអ្នកចង់រៀនពីរបៀបដែលអាប់កើតឡើងនៅក្នុងអាកាសមែនទេឬបែបនេះអ្នកទោសសក់ចងបានសម្លឹងមើលដានតេដោយបើកភ្នែកកាចសាហាវរួចពោលឡើងទាំងកំហឹងថាចុះឯងជាអ្នកវិទ្យាសាស្ត្រអីឯងដឹងតែអាប់នឹងជាអីទេមែនដានតេស្រាប់តែចង្អុលដៃឡើងសើចយ៉ាងស្រស់ថាអូខ្ញុំយល់ហើយនេះជាការលេងសើចឆ្លើយតបនឹងការនិយាយឬរឿងព្រុតពន្ធនាគាររបស់ខ្ញុំមែនទេតាមពិតទៅខ្ញុំគឺជាគ្រូបង្រៀនវិទ្យាសាស្ត្រតែមិនមែនជាអ្នកវិទ្យាសាស្ត្រទេចម្លើយលេងសើចរបស់ដានតេបានធ្វើឲ្យអ្នកទោសរូបនោះខឹងសម្បារដល់កំពូលគេដាល់កញ្ចក់ការពារមួយទំហឹងបណ្ដាលឲ្យកញ្ចក់ប្រេះជាច្រើនជាន់ពន្លឺពណ៌ខៀវយ៉ាងឆាប់ឆ្ងាយនិងចេតនាសម្លាប់បានផ្ទុះចេញពីភ្នែករបស់អ្នកទោសរូបនោះធ្វើឲ្យដានតេភ័យរន្ធត់ដល់ថ្នាក់ស្រែកទាំងបើកភ្នែកធំនិងបែកញើសជោគមុខអ្នកទោសរូបនោះបានសម្លឹងមើលដានតេតាមចន្លោះកញ្ចក់ដែលប្រេះរួចនិយាយដោយសម្លេងត្រជាក់ត្រជុំគួរឲ្យខ្លាចថាកញ្ចក់ការពារព្រះស្តាមភ្លាមដានតេភ័យស្រស់ស្រាយដល់កំពូលហើយប្រញាប់ប្រញាល់ចុចស្រែកតាមឧបករណ៍តាកតងទៅបញ្ជាការថាបន្ទប់ការពារមានអ្នកទោសកំពុងតែព្យាយាមបំបែកកញ្ចក់ប៉ុន្តែខាងបន្ទប់វិជាការពារហាក់ដូចជាមិនសូវជឿឬងឿងឆ្ងល់ជាខ្លាំងហើយឆ្លើយតបមកវិញទៅស្ទាក់ស្ទើរថាវាបំបែកកញ្ចក់មិនមែនតែកញ្ចក់នឹងជាកញ្ចក់ការពារគ្រប់កំភ្លើងទេអីទោះជាយ៉ាងណាក៏ដោយបន្ទាប់ពីដឹងស្ថានភាពពិតជាធ្ងន់ធ្ងរនិងគ្រោះថ្នាក់សម្លេងគោះទ្វារត្រូវបានបើកយ៉ាងលឿនប្រព័ន្ធប្រកាសអាសន្នបានបន្លឺឡើងពេញធនាគារពេចនោះសម្លេងជើងដើរតម្រៀបជួរគ្នាយ៉ាងរហ័សបានបន្លឺឡើងរួចក្រុមកងកម្លាំងពិសេសឆ្មាំប្រដាប់អាវុធយ៉ាងក្រាស់ឃ្មឹកប្រកបដោយកាំភ្លើងស្វ័យប្រវត្តិគ្រប់ដៃបានសម្រុកចូលមកយ៉ាងលឿនដើម្បីគ្រប់គ្រងស្ថានភាពនិងបង្ក្រាបការបះបោររបស់អ្នកទោសបរិយាកាសកំពុងតែតានតឹងស្រាប់តែមានសម្លេងបញ្ជាឡើងថាឆាប់ចុះចាញ់ភ្លាមដានតេលឺហើយក៏ភ្ញាក់ផ្អើលនិងងឿងឆ្ងល់យ៉ាងខ្លាំងប៉ុន្តែមិនទាន់ទាំងបានយល់សាច់រឿងផងជាបន្ទាប់យ៉ាងឃោរឃៅត្រូវបានចេញមកភ្លាមសម្រាប់ពួកវាតែម្ដងទៅភ្លាមនោះសម្លេងកំភ្លើងស្វ័យប្រវត្តិបានបាញ់រះយ៉ាងសន្ធឹកសន្ធាប់បានផ្ទុះឡើងគ្រប់កំភ្លើងរាប់រយគ្រាប់បានបាញ់ប្រហារទៅលើក្រុមអ្នកទោសក្នុងបន្ទប់យ៉ាងរង្គោះរង្គើដោយគ្មានការលើកលែងស្របពេលដែលកំភ្លើងបានបាញ់ប្រហារឥតឈប់ឈរសម្លេងស្រែកដោយការជឿចាប់និងសោកសៅបានបន្លឺឡើងពេញបន្ទប់ដានតេភ័យស្ទើរតែឈួតរត់ទៅផ្ទុកក្បាលខ្លួនឯងសក់ស្លុតជាខ្លាំងតែអ្វីដែលកាន់តែរន្ធត់ពីនេះទៅទៀតគឺគ្រប់កំភ្លើងជាច្រើនសន្ធប់នោះបានធ្វើឲ្យកញ្ចក់ការពារដ៏រឹងមាំចាប់ផ្ដើមបែកប្រេះស្រាមកាន់តែខ្លាំងឡើងដានតេឃើញដូច្នោះក៏រុញនិងទះទ្វារដៃស្រែកទាំងពេកសង្ស័យថាពួកឯងកំពុងធ្វើស្អីហ្នឹងឈប់ភ្លាមណាដានតេកំពុងស្រែកអង្វរនិងតវ៉ាសម្លេងប្រកាសកំពុងឆ្លើយតបមកវិញថាសូមរងចាំដោយអត់ធ្មត់រហូតដល់គោលដៅទាំងអស់ត្រូវបានសម្លាប់ចោលជាមុនសិនដានតេលឺហើយភ្ញាក់ផ្អើលជាខ្លាំងស្អីគេគាត់មើលទៅកញ្ចក់ការពារដែលកំពុងតែត្រូវបានកាំភ្លើងបាញ់ប្រហារប្រេះស្រាមពេញផ្ទៃរួចស្រែកទាំងតក់ស្រស់ថាតើពួកឯងចង់សម្លាប់ពួកគាត់ទាំងអស់គ្នាមែនទេតើពួកឯងធ្វើបែបនេះដោយរបៀបណាដានតេព្យាយាមបញ្យល់ទាំងស្រស់ស្រាយថាមានអ្នកទោសខ្លះមើលអ្វីមិនឃើញផងតើហេតុអ្វីបានជាត្រូវសម្លាប់ពួកគេដែរប៉ុន្តែទន្ទឹមនឹងនោះអ្នកទោសដែលមានផ្ទៃមុខដូចរលាកក្បាលបានស្ទុះទៅចាប់ច្របាច់កនិងកាំភ្លើងរបស់កងកម្លាំងពិសេសរួចលើកឆ្មាំនោះឡើងទៅលើអាកាសយ៉ាងស្ទាត់ជំនាញ
ដានតេសម្លឹងមើលទិដ្ឋភាពនៅចំពោះមុខទាំងបើកភ្នែកធំៗដោយភាពភ័យរន្ធត់ដល់កំពូលពេជ្រនោះអ្នកទោសកម្លាំងបិសាចរូបនោះបានប្រើដៃទទេច្របាច់នឹងកិនក្បាលរបស់ឆ្មាំការពារនោះឡើងបែកខ្ទេចខ្ទីឈាមនិងរលាកក្បាលបានលិចពាសពេញអាកាសយ៉ាងសាហាវគូខើព្រៃផ្សៃទិដ្ឋភាពដ៏សាហាវព្រៃផ្សៃបានផ្ទុះឡើងក្បាលរបស់ឆ្មាំការពារម្នាក់ត្រូវបានកាត់ផ្តាច់ហោះនៅលើអាកាសស្រក់ឈាមតក់ៗយ៉ាងគួរឲ្យរន្ធត់ក្រុមអ្នកទោសក្នុងឈុតពណ៌លឿងបានស្ទុះវាយតបលើកងកម្លាំងពិសេសវិញយ៉ាងសាហាវគូខើអ្នកទោសមុខរលាកក្បាលលេខ901បានកាច់កនិងដកឆ្អឹងខ្នងរបស់ឆ្មាំការពារចេញមកក្រៅឆ្មាំការពារប្រដាប់អាវុធត្រូវបានអ្នកទោសកម្លាំងបិសាចជាន់កំទេចនិងវាយប្រហារយ៉ាងចាស់ដៃរហូតដល់ពូខែការពារនិងមុខសុវត្ថិភាពត្រូវបានបែកបាក់ខ្ទេចទីរូបភាពចុងក្រោយបានបង្ហាញពីស្រមោលនិងទម្រង់មុខដ៏គួរឲ្យខ្លាចរបស់អ្នកទោសប្រឡាក់ទៅដោយឈាមដានតេអង្គុយចុះនៅលើឥដ្ឋទាំងដកដង្ហើមហត់ជាខ្លាំងគាត់សម្លឹងមើលទៅខាងក្រៅបន្ទប់ឃើញទិដ្ឋភាពប្រឡាក់ទៅដោយឈាមភាពច្របូកច្របល់មុនពេលដែលគាត់ដកដង្ហើមធំទាំងអស់សង្ឃឹមនិងអស់កម្លាំងពីខ្លួនដានតេអង្គុយជ្រប់ក្បាលចុះលើឥដ្ឋទាំងទន់ដៃទន់ជើងនៅចំពោះមុខគាត់តាមរយៈកញ្ចក់ការពារដែលប្រឡាក់ឈាមគឺជារូបភាពអ្នកទោសពាក់ស្បោងស្រមោលគ្រប់ក្បាលខ្មៅលេខសម្គាល់0182កំពុងតែអង្គុយលើតុយ៉ាងស្ងៀមស្ងាត់នៅចំពីមុខតុដោយមានភ្នែកភ្លឺចែងចាំងសម្លឹងមើលទៅកាន់ដានតេដោយគ្មានចេតនាឬភាពតក់ស្លុតបន្តិចឡើយសោះ